ខីអឹកស្មើនឹងអក្សរខនេះគឺរបៀបសរសេរយើងទាញពីឆ្វេងទៅស្ដាំពីលើចុះក្រោមរួចពីឆ្វេងទៅស្ដាំតោះលឿនលឿនអក្សរធីអឹតស្មើនឹងអក្សរថបាទធីអឹតរបៀបសរសេរបាទយើងសរសេរដូចអក្សរ E អញ្ចឹងទាំងអស់គ្នាបាទឃើញទេដូចទៅនឹងអក្សរ E អញ្ចឹងរបៀបក្នុងការសរសេរបាទដូចទៅនឹងអក្សរ E អញ្ចឹងតោះ P up P up P up មានសម្លេងស្មើនឹងអក្សរផទាំងអស់គ្នារបៀបក្នុងការសរសេរយើងទាញពីឆ្វេងទៅស្ដាំពីលើចុះក្រោមចំនួន2ដងរួចពីឆ្វេងទៅស្ដាំឃើញទេបាទខេឃើញងាយងាយទេទាំងអស់គ្នាបាទហ៊ីអ៊ុតហ៊ីអ៊ុតមានសម្លេងស្មើនឹងអក្សរហរបៀបក្នុងការសរសេរយើងទាញបែបនេះរង្វង់មួយហើយដាក់សក់មកបាទចឹងហ៊ីអ៊ុតនេះក៏ដូចគ្នាជាមួយនឹងឈីអ៊ុតដែរបងដាក់សក់អញ្ចេះក៏បានដាក់សក់អញ្ចេះក៏បានសក់អញ្ចេះក៏បានសក់អញ្ចេះក៏បានអត់ខុសទេបាទអាស្រ័យលើបេះដូងយើងចង់សរសេរបែបណាបាទតោះនេះតោះឥឡូវយើងអានម្ដងទៀតស៊ីអ៊ុតអៀងជីអ៊ុតឈីអ៊ុតខីអ៊ុតធីអ៊ុតភីអ៊ុតហ៊ីអ៊ុតបាទអញ្ចឹងកុំភ្លេចសរសេរហើយទន្ទិញជាមួយនឹងសូរសំឡេងជាអក្សរខ្មែរតើព្យញ្ជនៈនីមួយនីមួយហ្នឹងគឺវាមានសំឡេងស្មើនឹងអក្សរអ្វីខ្លះនៅក្នុងភាសាខ្មែរណាទាំងអស់គ្នាតោះណាណាពីព្រោះបើទាំងអស់គ្នាអត់ដឹងថាអក្សរនីមួយនីមួយមានសំឡេងស្មើនឹងអក្សរអីខ្លះជាភាសាខ្មែរយើងទាំងអស់គ្នាអត់ចេះអានទេបាទទាំងអស់គ្នានឹងអត់ចេះអានទេតោះឥឡូវយើងអនុវត្តការអានម្ដងទៀតខៀបនីអិនធីហ្គតរៀលមៀមប៊ីអឹបស៊ីអ៊ុតអ៊ីអៀងជីអ៊ុតឈីអ៊ុតខីអឹកភីធីអ៊ុតភីអឹបហ៊ីអ៊ុតបាទតោះម្ដងទៀតខៀបនីអិនធីហ្គតរីអលមីអឹមប៊ីអឹបស៊ីអ៊ុតអ៊ីអៀងជីអ៊ុតបាទឈីអ៊ុតខីអឹកធីអ៊ុតភីអឹបហ៊ីអ៊ុតបាទអញ្ចឹងទាំងអស់គ្នាត្រូវចងចាំទាំងអស់នេះណាបញ្ជាក់ហើយបញ្ជាក់ទៀតត្រូវចងចាំបើអត់ចងចាំទេអត់ចេះអានទេពីព្រោះការអានពឹងផ្អែកទៅលើទាំងអស់នេះអញ្ចឹងត្រូវចងចាំណាអូខេតោះឥឡូវយើងទៅដល់ចំណុចមួយទៀតបាទយើងទៅដល់ចំណុចមួយទៀតគឺយើងសិក្សាទៅលើព្យញ្ជនៈផ្សំវិញម្ដងបាទព្យញ្ជនៈផ្សំមាន5តួព្យញ្ជនៈតូលមិញមានប៉ុន្មានតួទាំងអស់គ្នាគឺ14តួបាទព្យញ្ជនៈមាន19តួព្យញ្ជនៈតូល14តួព្យញ្ជនៈផ្សំ5តួបាទងាយងាយ easy easy ស្រួលដូចបកចេកខ្ចីអញ្ចឹងទាំងអស់គ្នារៀនកូរ៉េបាទតោះអ៊ីជុងឆាអឹមបាទឆាអឹមតេប្រែថាព្យញ្ជនៈតូលតដល់ពេលអ៊ីជុងឆាអឹមប្រែថាព្យញ្ជនៈផ្សំអញ្ចឹងយើងមើលព្យញ្ជនៈផ្សំមាន5តួបាទខីយ៉កធីគឹតប៊ីអឹបស៊ីអ៊ុតជីអ៊ុតមែនទេបងប្អូនសិក្សាអំពីព្យញ្ជនៈតូលបាទប៉ុន្តែនៅពេលដែលព្យញ្ជនៈផ្សំគឺអត់ខុសគ្នាទេគ្រាន់តែយកអាពីរហ្នឹងបូកបញ្ចូលគ្នាឧទាហរណ៍នៅក្នុងភាសាអង់គ្លេសបើព្យញ្ជនៈមាន2ត្រួតគ្នាគេហៅថា double មែនទេឥឡូវឧទាហរណ៍ថា A double A double B មែនទេ double C អានេះឲ្យអត់ខុសគ្នាទេបងដូចគ្នាអញ្ចឹងខីយកពីរជាប់គ្នាអញ្ចឹងគេហៅថាសាំងខីយកបាទសាំងហ្នឹងគឺដូចទៅនឹង double បាទ double ប្រែថា2អញ្ចឹងខីយកពេលដែលវា2បូកបញ្ចូលគ្នាទៅជាសាំងខីយកបាទទៅជាសាំងខីយកបាទសាំងធីគឹតសាំងប៊ីអឹបសាំងស៊ីអ៊ុតសាំងជីអ៊ុតបាទអានេះគេហៅថាតកូលសាំងទាំង5បងប្អូនចាំណាបើគេនិយាយថាតកូលសាំងទាំង5មានអីខ្លះបាទសាំងគីយកសាំងទីគឹតសាំងប៊ីអឹបសាំងស៊ីអ៊ុតសាំងជីអ៊ុតតកូលសាំងបាទតោះសាំងគីយកមានសម្លេងស្មើនឹងអក្សរកបងប្អូនបានសិក្សាហើយគីយកស្មើនឹងខឬកប៉ុន្តែសាំងគីយកនេះមានសម្លេងស្មើអក្សរកតែមួយទេសាំងទីគឹតបាទសាំងទីគឹតស្មើនឹងអក្សរត សាំងប៊ីអឹបស្មើនឹងអក្សរពោប៊ីអឹបស្មើនឹងអក្សរផអក្សរបអក្សរពោប៉ុន្តែសាំងប៊ីអឹបសាំងប៊ីអឹបគឺស្មើតែពោមួយទេសាំងស៊ីអ៊ុតស្មើនឹងអក្សរសដូចគ្នាបាទស៊ីអ៊ុតក៏ស្មើសសាំងស៊ីអ៊ុតក៏ស្មើសសាំងជីអ៊ុតស្មើនឹងអក្សរចបាទបាទជីអ៊ុតស្មើនឹងឆឬចប៉ុន្តែដល់ពេលសាំងជីអ៊ុតស្មើអក្សរចតែមួយទេតោះនេះបងប្អូនគ្នាតោះអញ្ចឹងរបៀបសរសេរអត់ខុសគ្នាទេបងប្អូនគីយក2បូកបញ្ចូលគ្នាមកឃើញទេបាទសាំងទីហ្គឹតទីហ្គឹត2បូកបញ្ចូលគ្នាមកបាទសាំងអីគេសាំងប៊ីអឹបយកប៊ីអឹប2បូកបញ្ចូលគ្នាមកសាំងប៊ីអឹបបាទបាទសាំងស៊ីអ៊ុតស៊ីអ៊ុត2បូកបញ្ចូលគ្នាមកសាំងស៊ីអ៊ុតបាទបងមើលតនេះការសេបាទសាំងជីអ៊ុតបាទខេសាំងគីយកសាំងធីហ្គឹតសាំងប៊ីអឹបសាំងស៊ីអ៊ុតសាំងជីអ៊ុតបាទស្កតពោសចតនេះបងប្អូនគ្នាបាទអូខេអញ្ចឹងវីដេអូនេះយើងគិតថាមានប៉ុណ្ណឹងសម្រាប់ចែកចាយទៅកាន់បងប្អូនសិក្ខាកាមទាំងអស់គ្នាហើយបើសិនជាករណីបងប្អូនសិក្សាទៅបងប្អូនមានចំណុចខ្វះខាតមិនយល់ត្រង់ចំណុចណាមួយបងប្អូនអាចធ្វើការតំណាក់តំណងមកកាន់មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈ Master Topic ដោយផ្ទាល់បានយើងមានគ្រូរងចាំឆ្លើយនៅសំណួរនៅចម្ងល់របស់បងប្អូនសិក្ខាកាមទាំងអស់គ្នាគ្រប់ម៉ោងបាទគ្រប់ម៉ោងគឺពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចចន្លោះពីម៉ោង5ល្ងាចទៅដល់ម៉ោង11យប់ក៏យើងនៅមានការឆ្លើយតបដែរប៉ុន្តែពីម៉ោង11យប់ដល់ម៉ោង8ព្រឹកសូមដេកបាទអូខេអញ្ចឹងទាំងអស់គ្នាខ្ញុំសង្ឃឹមហើយនឹងជឿជាក់យ៉ាងមុតមមថាទាំងអស់គ្នាអាចសិក្សាបានយល់ជាមួយនឹងមេរៀនទាំងអស់នេះអូខេអញ្ចឹងយើងមានប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយក្នុងវគ្គមូលដ្ឋានដដែលខណៈពេលនេះខ្ញុំបាទសីហាសូមអរគុណសូមគោរពលា។